ឥឡូវខ្ញុំសូមបញ្ជាក់ជូនអានឹងជាធម្មជាតិរបស់មនុស្សយើងតាំងពីកើតមកហើយប្រវាំងចលនាប្រវាំងគបិឆេតៈនេះប្រវាំងបែរន័យថាគឺជាធម្មជាតិដែលរក្សាភពឲ្យយើងចាមកថាយើងកើតជាស្ត្រីជាបុរសរក្សាឲ្យហើយជាមនុស្សជាសត្វអីគេរក្សាឲ្យអមែនថាយើងកើតមកបានស្ត្រីបន្តិចទៅជាបុរសឬក៏បុរសបន្តិចបានជាស្ត្រីអីអត់ទេហើយភពជាតិណាគឺជាតិនឹងមកជាតិណាចាមកជាតិអញ្ចឹងក្នុងគណៈនេះពវាំងនេះគេរក្សាជាតិកំណើតរក្សាជាតិកំណើតនឹងតពីណាមកអតីតពវាំងចោតេបដិសន្ធិហ្នឹងចោតេបដិសន្ធិស្លាប់ពឹបកើតទៀតមានពវាំងកចិត្តនឹងកើតចាអញ្ចឹងឥឡូវបតាពីនឹងយើងឲ្យដឹងចេះកាលណាមានពវាំងនឹងអត់តន់មានចលនាអីទេគឺស្មើហើយពវាំងនឹងឯងគេរក្សានៅវិបាករបស់កម្មដែលនិយាយឲ្យប្រាប់ឲ្យថាយើងសាងស្អីចវនចិត្តសោយទៅតតិលំណៈនឹងគឺការដែលទទួលយកវាជាផលរបស់ចវនវាទទួលយកទៅដាក់ក្នុងពវាំងជាវិបាករបស់កម្មយល់ទេពាក្យហ្នឹងដូចយើងទៅលួចគេវិបាករបស់កម្មឲ្យជាប់គុកអញ្ចឹងណាអញ្ចឹងប្រៀបដូចតតិលំណៈនឹងប្រៀបដូចដែលថាគេទទួលយកផលនឹងមកផលនៃអីចិត្តទុច្ចរិតទៅលួចគេអញ្ចឹងផលនឹងអីជាអកុសលណាអកុសលអញ្ចឹងគេយកអកុសលទៅមកដាក់ក្នុងចិត្តវាខ្លាចជាវិបាកបានន័យថាមនុស្សដែលទៅលួចគេត្រូវទទួលបាបកម្មនឹងអញ្ចឹងចុះនរកប្រែតអីគេនៅនឹងហ៎អត់ទៅណាទេគេនៅរក្សាជាប់ហ្នឹងពេលណាស្លាប់ទៅហ่ะអញ្ចឹងពវាំងកចិត្តនេះគេតែងតែនៅដូចនីលការដែលដើរអញ្ចឹងដើរទៅចាដើរទៅរហូតទៅណាតែដល់មានភ្នែកប៉ះនឹងរូបឬសំឡេងប៉ះនឹងតិចពវាំងហ្នឹងគេញ័រប៉ះដំបូងខ្ញុំមិននិយាយបល័យអីទេខ្ញុំនិយាយតែសម្រាយឲ្យស្រួលជល់ចាអញ្ចឹងពវាំងហ្នឹងដល់ប៉ះអញ្ចឹងទៅវាញ័រញោតបសនាជាអបះនឹងវាពេញលក្ខណៈមកថាកលេសមកពុបទៅវាអត់ច្បាស់ទេកលេសទៅឃើញប្រគន់ឬដើមឈើអីនោះវាញោដែរតែវាអត់ដាច់ឡើងមកទេដោយសារវាអត់មានកម្លាំងខ្លាំងទេបើខ្ញុំមើលលំទាវឬលើពុតបោសាត់អត់មើលកាមេរ៉ានេះចឹងខ្ញុំមើលជាប់ហ្នឹងទៅកម្លាំងវាពេញណាវាពេញលេងចឹងវាដាច់ខ្សែពវាំងអញ្ញោនឹងបន្តពីញោវាដាច់ហ៎វាដាច់ពុបវាឡើងមកអីបញ្ញាទ្វានឹងឯងតែឡើយខ្ញុំសូមបញ្ជាក់អានឲ្យច្បាស់ដែលហៅថាអតីតពវាំងឬក៏ពវាំងអតីតពវាំងឬពវាំងអតីតពវាំងនឹងបានន័យថាវាកើតមកគឺវាមានពវាំងហ្នឹងហើយអញ្ចឹងអានឹងជាអតីតហើយឬក៏អាចហៅថាជាពវាំងបច្ចុប្បន្នហ្នឹងតែដល់ពេលកំរើគេហៅថាពវាំងចលនាណាពវាំងចលនាដូចខ្ញុំបញ្ជាក់មិញហ្នឹងណាវាកំរើវាំងចលនាតែបើកម្លាំងពេញលេងវាដាច់ហ៎គេហៅថាអីពវាំងគប់បិឆេតៈខណៈចិត្តលឿនទៅប៉ុន្តែយើងមើលអត់ដឹងទេណានេះជាពាក្យព្រះអង្គសម្ដែងយកមកឲ្យដឹងតាមពិតគ្រាន់តែដឹងតែប៉ុលត្រូវអត់ទេណាលើកលែងតែចិត្តជាប្ររហ័នអញ្ចឹងបានអ្នកដែលចម្រើនវិបស្សនាសតច្រឡំចំណុចហ្នឹងច្រឡំចំណុចថាឲ្យតែឃើញរូបភ្នែក
ឃើញរូបប្រាប់ថារូបនឹងទៀងចិត្តទុកចិត្តទុកមិនខ្លួនយើងនឹងការដឹងនេះណាកាន់តែដឹងថានឹងដោយតាព្រះអង្គសម្ដែងថាមិនមែនជាផលយើងទេប៉ុន្តែខណៈចិត្តដែលទទួលទៅបាត់ហើយកលេសឃើញពឹបខ្ញុំសួរកលេសឃើញពឹបត្រឹមតែមិនទៀងចិត្តទុកចិត្តតាឬកលេសពឹបអូអានេះរូបនេះរូបនេះនោះអូទូរស័ព្ទអូស្អីកូនខ្ញុំកូនឯងកលេសទៅឃើញចឹងមែនទេទាំងអស់គ្នាកលេសឃើញជើងពៀនថាជើងពៀនទេចាអានឹងគេវិនិច្ឆ័យកាត់ក្តីយកបាត់ឯហ្នឹងច្រវ័នស្អោចបាត់ហ្នឹងតរិបណៈតបាត់ហើយមិននៅត្រឹមតែភ្នែកទេអានឹងទៅជើងពៀនផងណាហ្នឹងនេះវាទៅហើយចាំបងប្អូនសម្ដែងថាវានៅក្នុងវិស័យមេវិស័យមេគឺគេចាប់អារម្មណ៍យើងបានចាប់ចិត្តយើងបានដោយសារយើងឌូតទៅទទួលយកហ្នឹងតែបើខណៈចិត្តជាប្ររហ័នបាត់អាចនិយាយចឹងបានប្ររហ័នលោកជាកិរិយាចិត្តបញ្ញាលោកលឿនចឹងត្រឹមតែចក្ខុវិញ្ញាណបានឥឡូវឧទាហរណ៍ថាខ្ញុំឃើញពុទ្ធបរិស័ទឃើញចឹងឃើញមិនឃើញតែមួយណាឃើញរੂទៅអស់មិនចឹងហើយតន្ទឹមឃើញលឺទៀតខណៈចិត្តនឹងលឿនលឿនហើយទទួលយកបានទាំងអស់គាត់ថាខ្ញុំមើលឃើញអ្នកមុខនេះច្បាស់ក្រោយអត់ស្អីច្បាស់ចឹងអត់តាន់ទទួលយកទេយកអ្នកមុខអត់ច្បាស់នឹងទៅសិនបើន័យថាប្រវាំងកុបឆេតតៈគឺប្រវាំងដែលចលនាដែលញ័រនឹងគឺដាច់មកគេឡើងអីគេមកតាមបញ្ញាធ្វាណាបើសិនតែតិចឬគេរាវរតាមតិចអើតិចនឹងគេរាវរថាសំឡេងអ្នកណាគេដេញរទៀតណាសំឡេងអ្នកណាអបសម្លេងយថាចដឹងតអសម្លេងនឹងសម្លេងបងថាចទទួលយកមិនទួលយកគេទទួលហើយណាសម្លេងបងថាចពេញលេងហើយគេទួលទួលហើយគេកាត់ក្តីយ៉ាគេកាត់ក្តីសម្លេងហ្នឹងយកឬមិនយកបាទសម្លេងនេះវានឹងខ្សោយទេដូចជាអត់ចាំបាច់ទេគេអត់យកវាបលេងលុតចោលបាត់ហើយវាអត់តន់ទៅដល់តទៀតទេតែបើយកសម្លេងបងថាចត្រូវចិត្តឬមិនត្រូវចិត្តណាចូលដល់ពេញចិត្តមិនពេញចិត្តគេកាត់ក្តីពេលហ្នឹងពេញចិត្តចវនចិត្តសោយត្រេកត្រអាលពេញចិត្តនឹងបង្ខាច់បញ្ចោចូលមួយគេទៅបដោចប់អីលោភៈហើយណាបើសលេងបង្ខាច់ហ្នឹងសន្តីចេញមកអត់ប្រោះទេអត់ចូលចិត្តអត់ពេញចិត្តទោសៈកើតណាអញ្ចឹងចំណងមាគេចាប់នឹងដែលព្រះអង្គសម្ដែងថាចិត្តអណ្ដែតចេញក្រៅមាចាប់តែចូលក្នុងកាមគុណ5មាចាប់ហើយមិនត្រឹមតែរូបឯងប្រុសចិត្តយើងមិនមែនតន់ជាប្ររៃបកគលជាបឋជនក្រំតែថាក្រំតែដឹងក៏និយាយតែដឹងច្បាស់អត់តាន់ទេឲ្យយល់ចំណុចហ្នឹងដឹងច្បាស់គឺដឹងច្បាស់ថានេះត្រឹមតែរូបតែវាអត់ទេចឹងមិនអត់លោកយាយណាគាត់ថាដឹងតាមក្រោយឯងឲ្យច្បាស់អត្រមតរូបត្រមសម្លេងអត់ទេអញ្ចឹងជាប់អន្តមេព្រះអង្គសម្ដែងថាការចម្រើនវិបស្សនាសតហ្នឹងវាជាប់វិបស្សនូក្លេស10ដោយគិតថាយើងគិតថាមិនខ្លួនមិនខ្លួនប៉ុន្តែវាអត់ដាច់ទេដោយសារអត់មានអង្គឈានទាំង5កំចាត់អវិជ្ជានឹងជាហេតុផលត្រង់ហ្នឹងអញ្ចឹងដល់ពេលបន្ទាប់ពីហ្នឹងមកមិនណាបន្ទាប់ពីបញ្ញាធ្វេរវចនៈមកខ្ញុំសូមបញ្ជាក់ជូនមួយមួយយ៉ាងបានន័យថាបញ្ញាធ្វេរវចនៈគឺរាវរោគតាមបញ្ញាធ្វាគឺភ្នែកត្រចៀកច្មោះអណ្តាតកាយរស់5ហ្នឹងបើគេរស់រូបឬរស់សម្លេងរស់ក្លិនបឋមក្លិនមិនមកអើស្អីទឹកអប់ក្អូបទឹកអប់ក្អូបហើយមិនត្រឹមតែទឹកអប់ក្អូបទេពេលហ្នឹងចិត្តហ្នឹងវាតតាទៀតអូអានេះម៉ាក់អីនោះ
អអីទីនៅណាស្រុកខ្មែរបរាំងឌូតរអផស្រុកគេទៀតវាជាប់ជពាក់ហើយនេះវាជាប់ជពាក់អញ្ចឹងជាប់ជពាក់ស្រឡាញ់ហើយគេយកអាទឹកអបផខ្លួនឯងទៅខឹងហ៎ខឹងអន់ចិត្តណាគេយកផអញឲ្យល្អផងយកទៅបាត់ខឹងនឹងទៀតនឹងមិនអីចូលប្រកាន់ហួងហែងថាផអញណាចូលផអញនឹងអញ្ចឹងអញ្ចឹងវាជាប់ជាប់បន្តិចមីហ្មងជាប់អត់មានរើរួចទេតែព្រះអង្គសម្ដែងថាចិត្តកុំចេញក្រៅគឺចិត្តនៅក្នុងសមាធិវិបស្សនានឹងឯងចិត្តនៅក្នុងកម្មកុលកម្មដ្ឋានយើងចម្រើននឹងតែព្រះអង្គសម្ដែងថាតែចិត្តអណ្ដែតចេញទៅក្រៅគេចាប់អញ្ចឹងកុំចេញក្រៅឲ្យសោះនៅក្នុងលេណដ្ឋានលេណដ្ឋានគេស្អីសមថវិបស្សនាហើយមិនមែនវិបស្សនាសុទ្ធទេណាព្រះអង្គបញ្ជាក់ឯណាចានិរោធសមាបត្តិហ្នឹងដោយសារអីដោយសារសមាធិបើអត់សមាធិអត់បានទេផលនិរោធសមាបត្តិកើតចេញពីសមាធិហើយសមាធិវិបស្សនាវិបស្សនាគឺសមាធិយ៉ាងម៉េចវិបស្សនាអញ្ចឹងហើយតាតាសមាធិគេរំលត់បញ្ញាត្រូវតែរំលត់សមាធិគេដកខ្លួនពីអវិជ្ជាបញ្ញាត្រូវតែដកពីអវិជ្ជាទៅត្រាស់ដឹងអរិយសច្ចៈធម៌4តួនាទីរបស់បញ្ញាគឺចាក់ធ្លុះអរិយសច្ចៈធម៌4មិនមែនតួនាទីកំចាត់អវិជ្ជាទេនេះដោយដឹងធម៌កំចាត់ណាសមាធិដើរតួកំចាត់អវិជ្ជាចាំតិចទៀតខ្ញុំពន្យល់ដល់ពេលអាណាបាតតចម្រើនទៅបានភុជជាងកែ7ហ្នឹងវិជាវិមុតហ្នឹងខ្ញុំបញ្យល់ឃ្លាព្រះអង្គច្បាស់អញ្ចឹងស្ដាប់ឲ្យច្បាស់ទៀងតតឲ្យច្បាស់ប្រតិបត្តិឲ្យច្បាស់កុំឲ្យខុសចា៎ជើក្នុងគណៈនេះខ្ញុំចង់បញ្ជាក់ជូនថាពេលដែរគេរាវរត់តាមបញ្ញទ្វាឃើញហើយជួនកាលឮអីអញ្ចឹងឃើញធំខ្លាំងហ្នឹងមែនប៉ាមួយណាដែលខ្លាំងជាងគេទៅមួយនឹងមុនណាឥឡូវឃើញរូបយើងនោះយើងបនុកអង្គងគួយគាត់អញ្ចឹងគេទៅហ្នឹងគេគិតទៀតហ៎គាត់ស្អីស្អីស្អីទៅហ្នឹងណាមកច្រលះទៅតែបើសិនណាជាយើងមានសតិគ្រប់គ្រងចិត្តបានខ្លះពេលទៅដល់បញ្ញទ្វានឹងហើយគេទទួលអីណាបញ្ញវិញ្ញាណប្រែបាននេះថាទី1អតីតប្រវាំងគឺប្រវាំងហ្នឹងទី2ប្រវាំងអចលនៈដែលវិបស្សតញ្ញទី3ប្រវាំងគបិឆេតៈគឺដាច់ខ្សែប្រវាំងទី4បញ្ញទ្វារវចនៈគឺរាវរកអារម្មណ៍ដូចខ្ញុំបញ្ជាក់អញ្ចឹងដល់ទី5បញ្ញវិញ្ញាណដឹងនៅអារម្មណ៍តាមបញ្ញទ្វាខុសគ្នាត្រង់ណាឥឡូវរាវរកពុបដឹងអារម្មណ៍ណាមួយតាមបញ្ញទ្វាមួយណាឥឡូវតែជាលឺចុះណាអញ្ចឹងបានន័យថាបញ្ញទ្វារវចនៈគេរលត់ទៅឧបការៈឲ្យបញ្ញវិញ្ញាណកើតឡើងគឺការដឹងត្រឹមដឹងឯណាចាតែជាគេជាអ្នកដឹងអលឺតែជាអ្នកលឺបើភ្នែកជាអ្នកឃើញច្មោះជាអ្នកធំក្លិនកាយជាអ្នកប៉ះពាល់ដាតជាអ្នកដឹងរស់អញ្ចឹងគេទាំងអស់គ្នាគេមានតួនាទីភារកិច្ចរៀងខ្លួនណាមិនមែនច្មោះទៅឃើញទេណាអត់មើលជំនួសបានទេហើយភ្នែកក៏អត់អាចទៅហិតក្លិនជំនួសច្មោះបានដែរគេតួនាទីភារកិច្ចរៀងខ្លួនពួកគេអញ្ចឹងយើងពេលនេះគេដឹងថាតើតែគេរាវតាមបញ្ញាទ្វាជាចក្ខុវិញ្ញាណឬក៏សោតវិញ្ញាណឬជីវហាវិញ្ញាណពេលគេដឹងហើយគេរត់ពុបមួយទៀតកើតស្អីកើត
សម្បតិឆន្ទៈការទទួលគាត់តែឃើញឃើញឲ្យលត់ពុបមានមួយទៀតទៅទទួលសូសតាយើងដឹងតាន់ណាឥឡូវមួយលត់ទៅទទួលពុបឲ្យលត់ពីទទួលអីសន្តិណៈគេពិចារណាណាគេទួលឲ្យដូចយើងចាប់ថាទទួលឃើញទូរស័ព្ទឲ្យពិចារណាអានឹងទូរស័ព្ទឬស្អីអានឹងទទួលហើយទទួលមិនដឹងថាអានឹងទូរស័ព្ទឬកវ៉ែនតាគេពិចារណាគេចាំអានឹងអស់ទូរស័ព្ទដល់ទូរស័ព្ទគេទទួលឲ្យគេមិនគេកាត់ក្តីទូរស័ព្ទនេះល្អឬអាក្រក់ចាយោមយោបែបល្អកាត់ក្តីអានឹងអញយោហើយអូអានេះអត់ល្អទេអញរស់អាម៉ាក់ល្អជាងនឹងអានេះដូចកើតឬអន់អត់យោពេលដែលគេកាត់គេពិចារណាឲ្យគេកាត់ក្តីកាត់ក្តីទៅគេថាយោអាកាត់ក្តីលុតទៅជីវ័នសោយចាជីវ័នសោយជីវ័នសោយនឹងកើតលុតកើតលុតលឿនព្រោះអីពេលពេញចិត្តផ្ទៀងផ្អៀងផ្អងមើលណាអបថាទទួលស្រីនារីឃើញបរោះឃើញនារីពេញចិត្តមើលហើយមើលទៀតមែនអត់អាមើលមុខមើលក្រោយណាណៃអីអានេះចឹងដែរលោភៈពេលនឹងប៉ងជាប់ណាគេទទួលយកប៉ងទទួលអាទួលលោភៈហ្នឹងគេយកប្រមាណអាឃើញចឹងគេកើតហើយលុតពុបមានអ្នកចាំត្រងយោតតិលមរៈចាតតិលមរៈតតិលមរៈគេអ្នកទទួលយកនឹងឯងគឺជាជីវ័នរបស់អជាផលរបស់ជីវ័នចិត្តជីវ័នចិត្តគេសោយថាលោភៈចប់ចុពៈអានេះជីវ័នតតិលមរៈគេយកអាលោភៈហ្នឹងចុះមកនៅក្នុងសន្តានប្រវាំងយើងអាថាកើតដបងអើយនៅទៅក្នុងប្រវាំងហ្នឹងវិញទៅនៅក្នុងវិញគេតដេកត្រាំហ្នឹងគេចាំយកទៅតាមជាតិក្នុងប្រមាណជាតិទេត្រាំសោយអស់ចាតែឲ្យកើតលត់យើងដឹងតន់ហ្នឹងថាឲ្យផ្អៀងផ្អងឲ្យស្រឡាញ់ហើយស្រឡាញ់ទៀតស្រឡាញ់ហើយស្រឡាញ់ទៀតអន្សំពូចហ្នឹងអញ្ចឹងបានយើងមកដល់ថាអូយអញដោះអាលោភៈដោះមោហៈទៅថាមិនក៏ក្រអស់ថាវាអន្សំណាស់ទៅហើយវាច្រើនណាស់ហើយងាយអស់អីមកអង្គុយប្រប៉ុណ្ណឹងហ៎ហើយរកអីប្រតិបត្តិងាយស្រួលត្រាស់ដឹងឆាប់មិនកើតបើវាអន្សំអើហើយតោសាក់អញ្ចឹងដែរឃើញរបស់ហ្នឹងមកអេរបស់នេះអាក្រក់ណាស់អត់ចូលចិត្តទេចេះចុះជីវ័នចិត្តសោយគឺអីតោសាក់ហើយគេយកអាតោសាក់ហ្នឹងទៅទៅដេកត្រាំម្ដងអញ្ចឹងសួរថាងាយអស់អីអត់ងាយទេយល់ហើយចំណុចហ្នឹងតែផ្ទុយទៅវិញឥឡូវពងស្ដាប់ធម៌នេះខណៈចិត្តគេកើតលត់គេទូលយកជាទូអីបញ្ញាសោតៈណាកើតជាទេវតាចង់កើតទេវតាបានសោតៈហ្នឹងកុំតែស្ដាប់អពាកនិយាយដើមគ្នាអពាកជេរបចោអត់ទេនិយាយពីស្ដាប់ធម៌ហ្នឹងឯងអឺដូចយើងអញ្ចឹងមកអញ្ចឹងអង្គុយស្ដាប់ហ្នឹងទៅបើច្រវ័នចិត្តសោយដែលខ្ញុំនិយាយថាខណៈចិត្តហ្នឹងណាទទួលយកធម៌ព្រះអង្គសំដែងវាកើតលត់វាជាអីជាបុណ្យណាហើយបើភ្លើងទោសៈមហៈជាអីបាទអញ្ចឹងសំពូជបុណ្យនឹងពូជបាបមួយថ្ងៃប៉ុណ្ណាមើលខ្លួនឯងទៅមិនតន់មករៀនធម៌ទេវាច្បល់ប៉ុណ្ណាស្អីក៏យកដែរមិនអញ្ចឹងប្រមូលទាំងអស់ឲ្យតែលឺឲ្យតែឃើញឲ្យតែធំក្លិនឲ្យតែប៉ះពាល់គេថាអា5ហ្នឹងគឺយកទៅអស់ហើយមួយថ្ងៃប៉ុណ្ណាគិតមើលអស់លោកយាយគិតមែនទេចាហើយយកពេលហ្នឹងគឺយកប្រកបដោយអីលោភៈទោសៈមោហៈបីនឹងឯងសំខាន់ប្រកបដោយនឹងអត់មានមួយណាអត់ប្រកបព្រោះអី
នៅក្នុងលំនៅមីចាំឲ្យច្បាស់នៅក្នុងលំនៅមីមិននៅក្នុងលំនៅពុទ្ធទេប៉ុន្តែបើទទួលសោយអារម្មណ៍នេះតាមមនោទ្វារនេះជាកុសលគឺអីសន្សំពូជសុខត្រង់ណាបញ្យលប្រាប់ហើយដកទាំងហើមដែលថាបានសុខត្រង់ណាគឺដកទាំងហើមដែលលះលោភៈទោសៈមោហៈចឹងដកទាំងហើមដឹងខ្យល់ទាំងហើមចេញចូលខ្ញុំចេះនិយាយថាកន្លងមកដកចេះដកហើយអ្នកដែលសួរថាចុះអាចដកតាំងពីក្មេងមកបែកកំបានបន់តែមកស្អីនិយាយថាមកដកទាំងហើមបានបន់អញជឿអញ្ចឹងមកអញដកមកយូរមកយ៉ាងក៏បានបន់ដែរចាំអាចទៅច្រើនអីអាណាប៉ាហ្នឹងមកវាក៏អត់យល់ដែរខ្ញុំថាវាខុសគ្នាត្រង់តែមួយដកប្រកបដោយលោភៈទោសៈមោហៈមួយដកប្រះចាកលោភៈទោសៈមោហៈប្រះដោយសតិដឹងមោហៈនឹងការរលត់សតិអត់ដឹងអីតាមទំនឹងចិត្តមិនសំពួយអវិជ្ជាប៉ុណ្ណាណាមិនសំពួយអវិជ្ជាប៉ុណ្ណាមោហៈនឹងរាល់ថ្ងៃមិនដឹងប៉ុណ្ណាទេចាច្រើនជាងគេទាំងអស់ហើយមោហៈតកើតហើយយកបានមកទាំងអស់ទៀតអត់មានប្រចាំងប្រឆាំងគ្នាទេណាតើមោហៈកើតទោសៈកើតស្អីកើតមោលៀបលោភលោភៈកើតចាបានមកទាំងអស់ទោសៈអស់ណែមោហៈនឹងចឹងយើងមើលខណៈចិត្តយើងនឹងកំពុងស្ដាប់នឹងមោហៈអត់ចូលវែងអត់មោហៈគឺវែងវង្វេងមិនដឹងការពិតថាហ្នឹងមិនមែនខ្លួនទេតែវាជាប់ដែលថាស្រឡាញ់សឹងអីអាណាយកទូសាប់អញបាត់គេលួចទូសាប់អង្គុយល្អជេរថែមទៀតទៅខ្លះក្ដៅក្ហាយដាក់មករੂមកប្រាវទៅទៀតទៅចាខណៈចិត្តនឹងវាច្រើនណាស់ទេណារាប់មិនអស់ចាំបងសំដែងថាមិនងាយលះសត្វលោកលះកកិលេសបានដោយកម្រព្រោះព្រះអង្គដឹងច្បាស់ថាអញ្ចឹងអញ្ចឹងដល់ពេលយើងរៀនមកដឹងថាអូជ្រះថ្លាមពាក្យព្រះអង្គទៅសំដែងត្រូវត្រូវមែនតើយល់អញ្ចឹងទៅខ្ញុំចង់និយាយបញ្ជាក់ឲ្យបានយល់តែខ្ញុំនិយាយខ្ញុំសង្ខេបណាខ្ញុំប្រេយមកឲ្យវិញបានន័យថាបញ្ញវិញ្ញាណការដឹងអារម្មណ៍តាមទ្វារទាំង5ហ្នឹងគេរលត់ហើយសម្បតិឆណៈដូចខ្ញុំប្រាប់មិញណាការទទួលអូខេទទួលហើយស្អីសន្តិរណៈគឺគេពិចារណាណាខ្ញុំប្រាប់មិញតែខ្ញុំអានបញ្ជាក់ថែមទៀតឲ្យស្ដាប់នៃពាក្យព្រះអង្គសម្មេះស្ដាប់តែពាក្យខ្ញុំទេស្ដាប់ពាក្យព្រះអង្គទោះបីខ្ញុំចាំក៏ដោយខ្ញុំត្រូវតែអានដែរហើយដល់វុទ្ធវណ្ណៈកត់សម្គាល់ចាកត់ត្រាហ្នឹងគឺកាត់ក្តីហ្នឹងកត់សម្គាល់ហ្នឹងគឺកាត់ក្តីអ្នកហ្នឹងស្រីឬប្រុសសត្វគោឬសត្វកបីឆ្កែឬឆ្មាគេកាត់កត់ត្រាកំណត់ច្បាស់ហ្នឹងអញ្ចឹងក្នុងខណៈដែរជវនចិត្តសោយនេះបើក្នុងខណៈដែលសតិយើងឆាប់រលឹកដឹងណាឆាប់រលឹកដឹងដូចយើងសមាធិអញ្ចឹងណាចិត្តវិរេមេតក្រៅដឹងទាញចិត្តមកវិញចា៎ហើយដល់យើងមកបើកទ្វារពេលដែលយើងខឹងស្អីមិនពេញចិត្តស្អីយើងដឹងយើងឆាប់ទាញមកវិញអញ្ចឹងអ្នកសមាធិភាកច្រើនដឹងឆាប់លះអ្វីដែលអកសលទោសៈមោហៈដឹងឆាប់លះដឹងឆាប់លះព្រះអង្គសំដែងថាម៉េចមនុស្សវិខទាំងឡាយបើអ្នកមិនតន់ដល់ព្រះទ្វារព្រះនិព្វានទេនោះអ្នកកុំអាលះបង់នៅកុសលធម៌ឡើយចា៎អ្នកត្រូវលះបង់ឆន្ទរាគៈណាព្រះអង្គបញ្ជាក់អ្នកត្រូវលះបង់ឆន្ទរាគៈដែលជាប់ជំពាក់នៅក្នុងធម៌នេះមិនមែនឲ្យអ្នកលះធម៌ដោយព្រះអង្គសម្ដែងថាត្រូវអចម្រើនកសលធម៌បងប្អូនបើមិនតន់ដល់ទ្វារព្រះនិព្វាននេះកុំអាតន់លះបងកសលធម៌ហើយព្រះអង្គសម្ដែងទៀតថាអ្នកត្រូវបំពេញកសលធម៌ឲ្យបានរឿយរឿយរហូតដល់ទ្វារព្រះនិព្វានអញ្ចឹងព្រះអង្គបញ្ជាក់ទៀតថាម៉េច
ពាក្យថាតថាគតឲ្យអ្នកលះកុសលធម៌មិនមែនលះមិនឲ្យបំពេញទេគឺឲ្យអ្នកលះឆន្ទរាគៈដែលជាប់ជំពាក់នៅក្នុងកុសលធម៌នោះអញ្ចឹងខ្ញុំរៀនតាមពាក្យព្រះអង្គតាំងពីដើមមកខ្ញុំរៀនលះអញ្ចឹងទៅខ្ញុំអត់ចាំសូម្បីលោកទេឲ្យខ្ញុំនឹកឃើញធ្វើអីខ្លះនៅនេះខ្ញុំនឹកបានខ្លះមែនតែឲ្យកត់អត់មានកត់ឲ្យប្រុសពេលនេះមកកន្លែងនេះមានអ្នកណាមកកាន់បជីគណីឲ្យខ្ញុំលោកហើយចូលព្រៃមានតាន់មានស្អីអញ្ចឹងលុយដែលចេញប្រមាណអត់មានកត់ត្រាក្នុងបញ្ជីទេចេញទៅធ្វើទៅឲ្យតែដើរឲ្យតែមានកន្លែងឲ្យបានកើតសិនទៅដោយតាមវត្តទាំងឡាយសុំឲ្យសុំធ្វើឲ្យបានគ្រឹះក្រោមសិនដល់ពេលឡើងមកមានពួកដាក់ឈ្មោះឲ្យពុតបោះសាត់អញ្ចឹងមែនទេតាមស្រុកស្រែចំការចេញទៅសដាក់ឈ្មោះទៅសចេញពួកដាក់ឈ្មោះពួកគាត់ចូលបាល់ចង់ចិត្តចិត្តគាត់ចង់បានឃើញឈ្មោះអញ្ញមតាម៣ទេខ្ញុំបាច់ឈ្មោះខ្ញុំនៅក្រោមនឹងគ្រឹះអណ្ដីណាហើយគ្រឹះក្រោមនឹងរឹងមាំជាងគេប្រុសអ្នកខ្លះចង់តបានអាតបោលើចង់ខ្ពស់បាក់ខ្ពស់នៅអត់អាគ្រឹះក្រោមអណ្ដីនៅអញ្ចឹងខ្ញុំដាក់គ្រឹះពីក្រោមទៅហើយទៅឲ្យគេទៅនៅអាលើទៅហ្នឹងហើយអញ្ចឹងមានន័យថាប៉ុននឹងខ្ញុំព្រះអង្គសម្ដែងថាកុំជាប់ជំពាក់នឹងប៉ុនទៀតណាឥឡូវចាំឲ្យច្បាស់ពាក្យនឹងមួយណាអ្នកប្រាថ្នាទៅនិព្វានខ្ញុំនិយាយឲ្យអ្នកប្រាថ្នាទៅព្រះនិព្វានបើប្រាថ្នានៅក្នុងភពនេះចាំចោះអត់អីទេតែប្រាថ្នាទៅព្រះនិព្វានព្រះអង្គសម្ដែងថាឲ្យលះទាំងបុណ្យលះទាំងបាបលះទាំងបុណ្យលះទាំងបាបគឺលះឆន្ទរគៈដែលជាប់ជំពាក់នឹងបុណ្យកតាអាត្មាអញធ្វើបុណ្យនេះអត់អញធ្វើនោះអញចរើនសមាធិបានបឋមឈានទុតិយឈានអីកុំអញតែអញជាប់ហើយហើយនាំមកអីកើតទៀតនេះព្រះអង្គបញ្ជាក់ចឹងណាណាលះទាំងបុណ្យលះទាំងបាបលះទាំងបុណ្យអត់កើតទៀតទេនិរោធចូលព្រះនិព្វានអត់កើតទៀតបើចប់ក្នុងបុណ្យកើតទៀតហើយចាកើតទៀតអញ្ចឹងមកខ្ញុំព្យាយាមលះតែរហូតទៅមកជីវិតខ្ញុំគឺលះនឹងតែម្ដងអញ្ចឹងអ្នកណាយល់ច្រឡំថាខ្ញុំស្អីមិនមកខុសហើយកុំយកតែនិយាយខុសនោះចាំពេលនឹងឲ្យច្បាស់តែមកជីវិតខ្ញុំសម្រាប់តែលះឯងញ៉ាបានលះធ្វើឲ្យលះអត់ចប់ជពៈដើម្បីអីទៅនិព្វាននិរោធប៉ុណ្ណឹងឯងចាអញ្ចឹងក្នុងគណៈហ្នឹងព្រះអង្គបញ្ជាក់នៅទីនេះខ្ញុំសូមអានបន្ថែមដើម្បីឲ្យយល់ចាជីវណ្ណចិត្តនេះដែលពេលដែលយើងកាត់ក្តីសង្កល់ថាត្រូវតែយល់ហើយឥឡូវចប់ជពៈនឹងរបស់នឹងមួយស្រឡាញ់អាត្មាអញថ្មីបានអាហ្នឹងអញ្ចឹងគិតទាំងយប់ទាំងថ្ងៃដើម្បីបានអាហ្នឹងគិតពេលណាជីវណ្ណចិត្តសោយ7ដងណា7ដងនឹង7គណៈម្ដងមួយគណៈម្ដងមួយគណៈម្ដងមួយគណៈគេរលត់ទៅហើយកើតទៀតប៉ប៉ុណ្្នឹងទៀតណាកើតរលត់7ដងញាប់ហ្នឹងថាតែមិនទេហើយតតិលមណៈកើតតែ2ដងទេគឺគេទាញយកអារម្មណ៍ដែលចវណ្ណចិត្តសោយអារម្មណ៍ដែលចវណ្ណចិត្តសោយបើសោយនឹងប្រកបដោយលោភៈគេទៅលោភៈចាបើសោយដោយបុណ្យកុសលគេទៅបុណ្យកុសលបើអលោភៈតើទៅតាមរបៀបអលោភៈបើតោសៈមោហៈអីទៅតាមនឹងទាំងអស់ចឹងដែលហៅថាផលរបស់ចវណ្ណចិត្តសោយហើយចឹងគេនៅណាគេនៅក្នុងសន្តានចិត្តនឹងឯងដែលហៅថានិស្ស័យយល់ទេឧបនិស្ស័យនិស្ស័យហើយដែលហៅតែនិស្ស័យអនុស័យកិលេសនឹងវាដេកត្រាំក្នុងសន្តានបងបញ្ជាក់យ៉ាងណាអនុស័យខ្លះដេកត្រាំសម្ដានដេកត្រាំសម្ដានវាដេកនៅណាដេកនៅក្នុងពវាំងហ្នឹងពវាំងបាបចិត្តហ្នឹងនៅក្នុងដេកក្នុងដល់ពេលយើងស្លាប់វាទៅណាទៅដែរវាទៅដែរអញ្ចឹងបានយើងកើតទៅវាខុសគ្នាវាមិនដូចគ្នាណាពេលនេះសំនេះពេលស្ដាប់ធម៌ហ្នឹងមិនដូចគ្នាទេមិនសទ្ធាពេញដូចគ្នា
ហើយក៏មិនមែនដាក់ចិត្តឲ្យវាខ្លាំងខ្លាដូចគ្នាទេខុសខុសគ្នាអញ្ចឹងវាទៅជាមួយតាមអានឹងឯងអញ្ចឹងទៅកើតជាតិក្រោយទៀតមនុស្សទាំងអស់អត់ដូចគ្នាទេអញ្ចឹងបងខ្ញុំថាខំសំពូជឲ្យហើយនឹងអង្គុយសមាធិបដូរពូជគឺអាកណៈចិត្តឲ្យសោយនឹងណាជីវណ្ណចិត្តដែលទទួលយកនឹងគេសោយនឹងតតែម្នាក់គេយកទៅគេយកទៅពូជអីអង្គុយនឹងដែលខ្ញុំចាប់យល់ថាអង្គុយសមាធិក៏អង្គុយតែបិទបិទភ្នែកយកម៉ោងខ្លះចំណន់មកខ្ញុំក៏ធ្លាប់ដែរជាមួយបងប្អូនលោកមិនបានបញ្យលលំអិតដូចអញ្ចឹងទេលោកឲ្យអង្គុយចម្រើនទៅឲ្យចិត្តស្ងប់ដឹងខ្យល់ចេញចូលចាស់ចាស់ហើយខ្ញុំទៅដបងទីដូចតែគ្នាពីមុនមកមិនតាន់មានម៉ោងអីដាក់មែនទេដាក់អីធូបដូចមនុស្សធ្លាប់អញ្ចឹងអត់ខ្ញុំទៅបញ្យលតាមខេត្តខ្លះក៏តែគាត់បាន2ធូប3ធូបខ្ញុំស្វត្តធូបវែងឬខ្លីខ្លះទូខ្លីម្លែតអស់ធូបវែងឬក៏ធូបខ្លីហើយមិនទៀតខ្ញុំសួរតាដឹងអីខ្លះបានពីបីធូបហ្នឹងដឹងតែខ្យល់ចេញចូលហើយចេញចូលដឹងច្បាស់ណាស់ខ្យល់វែងខ្យល់ខ្លីមិននិមិត្តរបស់ខ្យល់មិនអត់ដឹងថាស្អីផងដឹងតែរាប់ធូបយកហ្មងអានឹងអីវាខ្វះបដោះពូជអង្គុយឯងឯងអង្គុយឡើងមកកណោមកម៉ោង2ម៉ោងមិនដឹងថាបដោះពូជបានស្អីឲ្យវានៅក្នុងពវាំងកចិត្តយើងទៅយកទៅជាមួយនេះវាពូជដែលត្រូវយកទៅយល់ទេចំណុចហ្នឹងទេបើយល់ពីគណៈចិត្តដើម្បីឲ្យយល់ថានេះពេលស្លាប់ឲ្យយកចិត្តទុកដាក់កុំស្ដាប់បដាអារម្មណ៍ទៅណាណៃបដាអាហ្នឹងយកអីយកអាពូជរវើរវេងទៀតដែរអង្គុយសមាធិចិត្តរវើរវេងអង្គុយយកពូជរវើរវេងទៀតអង្គុយសមាធិកើតទុកអញកូនចេះចេះអញហើយចពាក់លុយគេធនាគារទៀតទៀតអញចេះនិយាយទៅបានអីចេះអង្គុយសំអាពូជកើតទុកប្រមត់ប្រមល់យកអាពូជនឹងទៅតាមិនយកពូជបញ្ញាទៅតិចថោព្រះអង្គសម្ដែងថាសមាធិជាហេតុនាំមានបញ្ញាចឹងអញទៅសមាធិដើម្បីមានបញ្ញាបើតន្ទឹមនឹងសមាធិនឹងយកបញ្ញាឬក៏យកអីខ្លះឲ្យដឹងខ្លួនឯងចម្រាញ់ចម្រាញ់ពូជអីអាពូជតបប្រមាញ់អាពូជណៃដងអាពូជរីមេអាពូជកើតទុកអាស្អីខ្វល់ខ្វាយពិសេសស្ដាយក្រោយអង្គុយយូរយូរអញឲ្យស្ដាយក្រោយមកគោះនិយាយចេះសោះអញឲ្យស្ដាយក្រោយមកគោះថាចេះចោះអញឲ្យស្ដាយក្រោយមកគោះធ្វើអានេះខុសអានោះខុសថាមិនបាច់គិតទេអតីតណាបងសម្ដែងថាកុំគិតអតីតអនាគតកុំបាច់គិតដែរអង្គុយៗអញឲ្យកូនអញមិនមកទេបើវាអត់រៀនអញ្ចឹងវាល្មិចទៅហើយអង្គុយៗកូនអញរៀនឆ្លាតអញ្ចឹងអញ្ចឹងកូនអញធ្វើអានេះធ្វើអានោះតាលវល់ទៅអនាគតនឹងអតីតមិនដែរទៅសំពូចហ្នឹងឯងពូចគិតទៀតរែករែកអពុអីស្រាវប្រមូលយកមកអស់មកដាក់វិញដែរមើលមើលអញ្ចឹងមែនអត់មកអង្គុយហ្នឹងហ៎អើហើយមកអង្គុយដើម្បីរំដោះខ្លួនឲ្យចេញពីអារឿងហ្នឹងចាំមកច្បាស់ណាមកសមាធិដើម្បីរំដោះខ្លួនឲ្យចេញពីអាហ្នឹងពីអកវល់កវល់កើតទុកក្រោយបាបយ៉ាងប៉ុន្តែមកដល់ទីនេះហើយទៅប្រមូលយកវិញទាំងអស់ប្រមូលដោយអីការគិតនឹកគិតគឺអីអកុសលវិតកៈយកមកទៀតមែនអត់ដូចយាយនឹងហើយបើមែនច្បាស់ហើយអូលោកយាយមនុស្សមិនទៅអូទៅបាត់ហើយនោះអើនឹងមិនសំពួយអីពួយងោពួយងោមួយឋានមិទ្ធៈយកតែបាត់ហ่ะសំពួយនឹងបាត់ហ่ะស្ងប់ណាស់អានឹងស្ងប់ណាស់កុំចាំមកថាយើងអង្គុយសមាធិមើលផងកុំគិតតែប្រមាថធូកអីអង្គុយយូរយូរព្រះអង្គពន្យល់ព្រះអង្គហោហូនលោកមកក្រឡមកខ្ញុំទៅសមាធិមិនមែនអង្គុយគេបានល្អអីចេះទេអង្គុយនឹងជើងពហិតហ៎ព
ះហៀមកមិនតាមអញ្ចឹងពះហៀអាដឹងហែអាកន្លែងផ្លូវដឹងហែម្ដាពាត់ជុំវិញពះហៀនោះទៅនោះហើយចាស់ចាស់ខ្លះគាត់ខ្លះគាត់ចាស់ខ្លះគាត់សមតលំអប់សម្រាមដែរគួយគួយបន្តិចគាត់ងោកផ្អែកអញ្ចឹងពះហៀងោកអស់ទៅពីងោកត្រេតត្រេតចេះអាខ្លួនទៅក្រោមអស់ជើងយូរយូរបដ ாய் បដ ாய் យូរយូរទៅបដ ாய் មកវិញហ្នឹងទៅស្រាប់តែដល់លោកឃើញវែងខ្លះខ្លីខ្លះអឯងចឹងមិននៅខ្លីខ្លះសដោវែងចឹងហើយខ្លះនៅអង្គុយដូចខ្ញុំឯងនៅអង្គុយលោកមានបន្ទូលថាអូសមាធិគេនេះម្យ៉ាងដែរព្រួយមានអាធរវែងមានអាធរខ្លីតែឲ្យមកអង្គុយសមាធិទាំងអស់មានឲ្យខ្ញុំឯក្មេងជាងគេចំណត់នឹងទាំងអស់សាច់ចាស់ចាស់ចឹងបានលោកអាពាតទៅលោកសុំឲ្យខ្ញុំបញ្យលធរជូនចាស់ចាស់ដល់លោកអាពាតមករិញកកណាសម្ដែងអត់កើតឈឺពងកលោកបិណ្ឌបាទឲ្យខ្ញុំជួយបញ្យលជួយណែនាំដល់បញ្យលលោកបិណ្ឌបាទម្ដងពីរដងថាអត់ថាអត់ចង់ធ្វើគ្រូឯងជៀសវាងនឹងថារៀនដើម្បីទៅប្រតិបត្តិរួចផុតចាក់ទុកឯខ្ចលខ្លាំងដល់ព្រះអង្គបិណ្ឌបាទដល់3ដងនៅឃើញគ្រូហើយអត់ប្រកែកកើតទេទទួលដល់ទួលបរិយបញ្យលទៅចាស់ចាស់មកចំនួនក៏ទៅពីភ្នំពេញទៅរៀននៅនឹងមិនតែអ្នកស្រុកឯអញ្ចឹងបញ្យលយូរក៏បែបស្ដាប់ព្រោះគាត់មកមានទៅទិញកូនមញ៉េតូចតូចឯថតដល់គាត់ថតទៅគាត់មកបិទវគ្គគាត់មកពេញគាត់ស្ដាប់មិនមកទេល្បីឮទៅដល់សម្ដេចអ៊ុំសុំណៃអ៊ុំសុំយកទៅស្ដាប់ស្ដាប់ទៅលោកមានបន្ទូលមួយចាស់ចាស់អើគេចេះមែនមើលអើគេចេះមែនអញ្ចឹងទៅក៏ឮមកដល់ព្រះអង្គសម្ដេចនុនង៉ែតស្ដេចលោះឡាយអីមកលោកប្រមូលគ្នាលោកប្រជុំសុំឲ្យបង្កើតនីតិសន្និធិធនឹងឯងសូមឲ្យខ្ញុំនេះជួយសម្របសម្រួលចេញថវិកាប្រជានានឹងព្រះអង្គមានបន្ទូលថាគណៈសង្ឃយកអត្តមានថវិកាផ្គត់ផ្គង់កម្មវិធីនឹងអញ្ចឹងសូមឲ្យខ្ញុំជួយឲ្យខ្ញុំសប្បាយចិត្តណារឿងធម្មទានវាពេញចិត្តនឹងផ្គត់ផ្គង់លោកធានាថារបស់សង្ឃដែលចេះចេះមកសំដែងឲ្យខ្ញុំអ្នកចេញចង្ហាន់បច្ច័យ4ញៀនជំនីអីប្រកេនលោកទៅអញ្ចឹងបានជាយើងកើតកម្មវិធីសន្និធិធនឹងមកបានលោកឲ្យកន្លែងនោះមកពីលោកផ្ដល់គំនិតឲ្យខ្ញុំចឹងត្រូវផ្ដល់កន្លែងឲ្យខ្ញុំអញ្ចឹងលោកផ្ដល់ទៅបានស្នើទៅសម្ដេចតេជោសម្ដេចតេជោសញ្ញេចុះហត្ថលេខាអបផ្សាយជាសាធារណៈពីឆ្នាំ2002មកនឹងអនុភាពនៃបុណ្យនឹងឯងខ្ញុំសូមរំលឹកបន្តិចថាអនុភាពនៃបុណ្យនៃការផ្សព្វផ្សាយគម្ពីរបត្រៃបេដតនេះឯងដែលធ្វើឲ្យមហាជនពេញចិត្តស្ដាប់ទាំងក្នុងប្រទេសក្រៅប្រទេសហើយជំរុញឲ្យសទ្ធារបស់ខ្ញុំខ្លាំងខ្លាំងធំហ៊ានធ្វើមជ្ឈមណ្ឌលដ៏ធំនេះចាខ្លាំងធំមែនទេណាធ្វើសំណងធំណាខ្លាំងធំដោយអីដោយស្រឡាញ់ពាក្យពុទ្ធវចនៈព្រះអង្គស្រឡាញ់ពាក្យពុទ្ធវចនៈព្រះអង្គដែលយើងអានសិក្សាតាមគម្ពីរបត្រៃវិដកឃើញសារៈប្រយោជន៍អញ្ចឹងនឹកឃើញហ្នឹងធ្វើម៉េចណាដើម្បីចាគម្ពីរនឹងបានវាអត់ដឹងថាត្រូវធ្វើម៉េចអញ្ចឹងបនជួយឧបការៈឲ្យទៅទស្សនកិច្ចនៅប្រទេសចិនតបោទីទៅលេងស្រុកបារាំងជួបអូនមួយនៅស្រុកបារាំងគេសុំអញ្ជើញខាងពុទ្ធសាសនាអន្តរសាសនាពិភពលោកនៅ UN ស្រុកបារាំងគេប្រជុំគេសុំតាមរយៈមួយយ៉ាងថាតើអាចស្គាល់អ្នកណាដែលចេះធម៌អានដើម្បីទៅចូលរួមនៅក្នុងផ្ដាល់ទិសដីបទពិសោធន៍ពុទ្ថសាសនាប្រកគេដាក់ប្រធានបទថាសាសនានីមួយនីមួយបានផ្ដល់វិភាកធាននៃសុខសន្តិភាពដល់ពិភពលោកយ៉ាងដូចម្ដេចខ្លះនឹងប្រធានបទហ្នឹងអញ្ចឹងមួយគេស្គាល់ខ្ញុំក៏សុំទៅគេទិសនាមទៅគេក៏សុំជើញទៅ
ស្កលអូនមួយហ្នឹងបានជួយបញ្ជាក់គាត់ថាចង់ទៅគ្រប់ប្រជាកូនកៅនៅប្រទេសចិនអញ្ចឹងគាត់ស្កលចៅអធិការកាន់កាប់នៅកន្លែងហ្នឹងគាត់ស្កលនឹងហើយខ្ញុំទៅតែទេវតាបដាលឲ្យគេនឹកឃើញជូនទៅមើលបត្រៃវិដកដែលគេឆ្លាក់នៅប្រទេសចិនដាក់ក្នុងសារមន្ទីរគេអញ្ចឹងឃើញគេឆ្លាក់ថ្មម៉ាបវាទៅតឹង30បដោយ60ប៉ុណ្នេះខ្ញុំនឹកទៅអូប៉ុណ្ណឹងជាកំណត់ខ្ញុំបានណាខ្ញុំនឹងឆ្លាក់កពីបត្រៃវិដកលើថ្មម៉ាបនៅស្រុកខ្មែរឲ្យធំជាងហ្នឹងដាក់ប្រាសាទឲ្យស្អាតគេដាក់ក្នុងឃ្លាំងទៀតគេអត់ឲ្យយើងប៉ះទេប្រយូរឆ្នាំហើយ1200ឆ្នាំជាងហើយអញ្ចឹងបប៉ះវាអាចលលុបអសរឬក៏មេរោគដៃអញ្ចឹងខ្ញុំជ្រះថ្លាចំណុចហ្នឹងអតិថានចិត្តពីស្រុកពីហ្នឹងមកអ្នកណាទេធ្លាប់ទៅមួយចិនទៅចិនមួយខ្ញុំខ្ញុំបានសួរដែរបានឆ្លើយថាធ្លាប់ទៅជាមួយខ្ញុំបានពីរនាក់អង្កលប៉ុននៅក្លែងសន្និធរខ្ញុំថាឮខ្ញុំអតិថានចិត្តអត់ក៏ថាឮខ្ញុំអតិថានថាបើជីវិតខ្ញុំនៅទ្រព្យសម្បត្តិខ្ញុំនៅខ្ញុំនឹងសុំសូមឲ្យខ្ញុំសុំដីពីរដ្ឋាភិបាលដើម្បីកសាងមជ្ឈមណ្ឌលចាកំពីបត្រៃដកត្រទ្រង់ពុទ្ធវចនៈឲ្យតាំងនៅរាប់រយរាប់ម៉ឺនឆ្នាំជាប្រយោជន៍ដល់មនុស្សលោកអញ្ចឹងការអធិដ្ឋានចិត្តខ្ញុំបានសម្រេចបានសុំដីពីរដ្ឋាភិបាលសម្ដេចតេជោឲ្យមកដល់នឹងទោះបីព្រៃមិនក៏ដោយស្អីស្អីមិនក៏ដោយគឺឲ្យតបានគេថាឲ្យតបានធ្វើឲ្យចឹងតាំងចិត្តធ្វើឥឡូវបានសម្រេចសូមអនុមោទនា